អញ្ចឹងចូលមកស្រីរឿងជើងបន្ទាប់ក៏ធ្វើឲ្យយើងដឹងថាអ្នកដែលខលទៅនោះគឺជាបងស្រីរបស់លោកតាកុមារហើយគណៈដែលគាត់ដឹងថាមីណាគឺជាប្រពន្ធប្អូនប្រុសរបស់គាត់ក៏ស្រីឡើងផ្អើលអ្នកជិតខាងតែម្ដងតែជាមួយនឹងសម្ដែងមនុស្សមីណាក៏បាននិយាយមកថាក្នុងនាមខ្ញុំគឺជាប្រពន្ធខ្ញុំអាចលើកទូរស័ព្ទប្តីរបស់ខ្ញុំបានក៏អាចសន្និដ្ឋានថាវាល្អផងដែរហើយក៏ក៏បានថាខ្ញុំមិនបានគិតដូច្នោះទេខ្ញុំគឺ
ចំណុចទី1
ទៅ
ហើយក៏បានប្រាប់ទៅថាបងស្រីបានទិញវាខ្ញុំហើយជាមួយនឹងការសម្លឹងលោកតាកុមារក៏បានលន់មាត់ថាស្អាតផងដែរហើយមីណាជាមួយនឹងការទទួលបានការសរសើរមួយនោះប្រែជាលោកតាកុមារចង់គ្រេចចង្កេះទៅវិញនៅពេលចាំងគាត់គ្មានអ្វីក៏ធ្វើឲ្យគាត់សប្បាយចិត្តមែនទែនហើយនេះពេលយប់ឡើងមកដល់ពួកគេក៏បានរៀបចំគេងជាមួយនឹងគ្នាតែវាធ្វើឲ្យលោកតាកុមារក្នុងដួងស្ទើរតែទ្រាំមិនបានទៅហើយប៉ុន្តែជាមួយនឹងការនិយាយគ្នាលេងលោកតាកុមារ
ហើយជាមួយនឹងការប្រាប់របស់លោកយ៉ាងម៉ូតូថានាងទៅផ្លាស់ប្ដូរសម្លៀកបំពាក់នោះមានណាម្នាក់ហ្នឹងក៏សម្រេចចិត្តចាំនៅទីហ្នឹងតាមម្ដងឥឡូវតាកម៉ាវិញក៏លើងចឹងក៏ភ្ញាក់ផ្អើលផងដែរប៉ុន្តែក៏បានបញ្ជាក់វិញថាតើនាងមិនបានបាត់នរណាគេម្នាក់ទេអានាងវិញក៏បានប្រាប់ទៅតែម្ដងថាមិនហើយដោយសារតែខ្ញុំគ្រឹះឈ្មោះពេកក៏លេចទៅក៏បានបាត់ម្ចាស់របស់ខ្ញុំប៉ុន្តែជាមួយនឹងការរៀបរាប់របស់នាងហ
ក៏បានប្រាប់ទៅកាន់អាការីប៉ុន្តែនាងឃើញចឹងក៏បានចូលទៅលួងលោមតែម្ដងហើយជាមួយនឹងការខ្វល់របស់អាការីហើយឈ្មោះមីណានោះអាកូននឹងក៏បានចាប់រំអំពីមីណារបស់ខ្លួនផងដែរដោយមីណាយើងក៏បានចូលទៅនិយាយថាបើមានអ្វីខុសខ្ញុំអាចជួយចំនួនបានតែជាមួយនឹងការចង់មកបញ្ជារបស់អាកូននឹងមីណាយើងក៏បានណែនាំខ្លួនថាជាមីណាប៉ុន្តែអាកូននឹងក៏បានថាមីណារបស់ខ្ញុំមុខមិនដូចជានាងនោះទេបើឯងសុំទៅឲ្យឆ្ងាយទៅដល់ពេលអញ្ចឹង
ក៏បានសុំទោសទៅកាន់អ្នករកគ្នាអាមីណាវិញក៏មិនប្រកាន់ទោសបាយអ្វីផងនោះមីណាសេរីថ្មីមិញម្នាក់នឹងផុសមកលង្កាយតែម្ដងប៉ុន្តែគ្រាន់តែឃើញម្ចាស់របស់ខ្លួនគឺស៊ូទៅអោបផ្លេតតែម្ដងហើយសំខាន់នាងមានអារម្មណ៍ចេះយំសោកទៅទៀតតែក៏នឹងបានត្រាំតាំងនយាយទៅកាន់នាងថាកុំវង្វេងទៀតឬសោះឯការីវិញទៅពេលឃើញចឹងគឺក៏ដូចចំនួនតែម្ដងក៏ធ្វើឲ្យពួកគេទាំងអស់គ្នាបង្កើតនូវអនុស្សាវរីយ៍ជុំគ្នា